មើលកន្លែងម៉ែធ្វើម្ហូបហ៎ កូនទូចទៅប្រើប្រើម៉ែគេចឹង អូនអើយនៅនេះមានលក់នំអីខ្លះ អញមើលទេនំមកណោះអញស៊ីទៅ ចុះមកអូនពូស៊ូស៊ូបូតាមបាច់ចាំបាច់សែកសែកចឹង នំប៉ុណ្ណានេះអត់ចេះមើលទេ អាអូនពូគ្រាន់តែសួរថាចង់ដឹងថាមាននំអីខ្លះតើមិនក៏អត់ឆ្លើយតាមសម្រួលចឹង ស៊ីច្រើនអត់ទិញខ្ញុំអត់ណា ហើយក៏ឆ្លើយម៉ែពូអាយុច្រើនណាស់ណានិយាយស៊ូមកអូន ពូអញចឹងមិនទៅនេះតែស៊ីបាយទេចាំមុំមុំ យើទៅមកពីណាទូចម៉ងស្មានទៅចូលផ្ទះដល់ម៉ងដេកទៅដេកមកទៅដេកយំស្អីទៅដេកដល់ម៉ងដេកហើយ ចាំមកទូសាម អត់មើលតែមើលតែទូរស័ព្ទមួយថ្ងៃមួយថ្ងៃដេកដេកដេកមើលដេកតែម៉ាក់ឲ្យមើលទៅដេកសិនឲ្យក្រោយវិញម៉ាក់ឲ្យមើលមើលកន្លែងម៉ែធ្វើម្ហូបហ៎ បាទ កន្លែងលក់សាប៊ូហ៎ បាទកូននៅទូចទៅប្រើប្រើម៉ែគេចឹង អូនមេលោកខ្លះមានពេលចេះផឹកអត់ហ៎ អាចង់ផឹកអីគេ ចុយអូននឹងតាមមុំដល់កូននឹងឲ្យឆ្លើយមែន គឺឆ្លើយមែនទិញអីឥឡូវ ចំអូននឹងឆ្លើយមែន ឆ្លើយនេះមិន ឆ្លើយឆ្លើយ ចុះអានេះไปអញណាអា អូនមិនធ្វើលេងតាមកុំយំមើលមកមកបាត់យំណាមិនធ្វើលេងតា ធ្វើលេង អូអូយ មកកូនទាំងញ៉ាំនំអីគេអូនអើយនៅនេះមានលក់នំអីខ្លះ អញមើលទេនំមកណោះអញស៊ីទៅនំប៉ុណ្ណានេះ ចុះមកអូនពូស៊ូស៊ូបូតាមបាច់ចាំបាច់សែកសែកចឹង នំប៉ុណ្ណានេះអត់ចេះមើលទេ អាអូនពូគ្រាន់តែសួរថាចង់ដឹងថាមាននំអីខ្លះតើមិនក៏អត់ឆ្លើយតាមសម្រួលចឹង ស៊ីច្រើនអត់ទិញខ្ញុំអត់ណា ហើយក៏ឆ្លើយម៉ែពូអាយុច្រើនណាស់ណានិយាយស៊ូមកអូន ពូអញចឹង ងាប់ហើយអាទូចឲ្យមើលតូបមកឆ្លោះគ្នាមើលភ្ញៀវចឹង ចៅវាឆ្លើយដែរ អត់ត្រូវធ្វើចឹងទេអ៊ំណា មុខអត់ចឹងដូចអាច បងអូននឹងអាយុប៉ុន្មានឆ្នាំហើយ ខ្ញុំយូរ5ឆ្នាំហើយបងដោយសារខ្ញុំរវល់បានបដិបដៅវាទេឲ្យវាមើលទូរស័ព្ទច្រើនពេកចេញមកឆ្លើយចឹងហ្មងណាក្រុមធុងងាប់យីមែនណា បងបងឯងបដៅកូនទៀតទៀតណាខូចអនាគតវាអស់យូរទៅរឿងក្បាលទៅរឿងក្បាលទៅអីអាយុប៉ុណ្ណឹងល្មមឲ្យចូលរៀនហើយបងឯងទុកចឹងខូចអនាគតវាអស់ អីឲ្យបងទៅចុះឈ្មោះរៀនមួយអូនមក ម៉ាក់ម៉ាក់ចុះរៀនមួយអូនដែរ ហ្នឹងហើយបងបងអាចយកអូនទៅចោះឈ្មោះចូលរៀននៅមជ្ឈមណ្ឌលបណ្ដោះបណ្ដាលភាសាអង់គ្លេស ETC បានបងឯងទុកអញ្ចឹងយូរទៅឆ្លើយទៅឆ្លើយទៅហ្មងខូចអនាគតវាអស់ណា ម៉ាក់ម៉ាក់ចុះរៀន ហ្នឹងហើយបងនៅមជ្ឈមណ្ឌលបណ្ដោះបណ្ដាលភាសាអង់គ្លេស ETC លោកគ្រូអ្នកគ្រូគាត់មានបទពិសោធន៍បង្រៀនច្រើនឆ្នាំហើយហើយគេមានវគ្គសិក្សាល្អៗទៀតហើយសំខាន់ណាទីធ្លាសាលាស្អាតណាបងនិយាយទៅស្រួលកំហែងរត់លេងហ្មងនេះបងកូនខ្ញុំគាត់ចូលរៀននៅមជ្ឈមណ្ឌលបណ្ដោះបណ្ដាលភាសាអង់គ្លេស ETC បានមួយខែកន្លះហើយហើយគាត់ចេះអានចេះសរសេរហើយឥឡូវឲ្យមើលទូរស័ព្ទក៏អត់ចង់មើលដែរហើយនិយាយចេះស្ដាប់គ្នាទៀតគាត់ចង់រៀនអត់ចង់មើលទូរស័ព្ទទេឥឡូវ ម៉ាក់ម៉ាក់ចុះរៀន ចាំម៉ាក់នោះចុះឈ្មោះជួយ មកមកមកនេះ អីទេ នេះរៀនមួយកូនពូហ៎ ចុះស្អាតស្អាតហ្នឹងភៅស្អាតស្អាតហ្នឹង អាចសន្តានគេស្អាតណាអូនតែដល់សាលាស្អាតជាងទៀត សម្រាប់លោកឪពុកអ្នកម្ដាយដែលមានកូនកូនអាយុចាប់ពី3ឆ្នាំឡើងលើទៅណាកុំបដាបដល់ឪពុកគាត់មើលទូរស័ព្ទអីបងប្អូនអរគ្នាបាទអាចនាំគាត់មកចុះឈ្មោះចូលរៀនជាមួយនឹងមជ្ឈមណ្ឌលបណ្ដុះបណ្ដាលភាសាអង់គ្លេស ATC បាននិយាយមែនខ្ញុំបានទៅដល់មជ្ឈមណ្ឌលបណ្ដុះបណ្ដាលភាសាអង់គ្លេស ATC ហ្នឹងឯងឃើញថាក្មេងៗនៅហ្នឹងណានិយាយពីថាឆ្លាតឆ្លាតដល់កឯងបងប្អូនអរគ្នាបាទអាយុត្រឹមតែ3ឆ្នាំ4ឆ្នាំជាងនេះទេនិយាយពីថាឆ្លាតឆ្លាតមែនតើហ្មងណាហើយបើនិយាយពីអ្នកគ្រូអ្នកគ្រូនៅហ្នឹងវិញគឺគាត់រស់រាយរាក់ទាក់ស្រឡាញ់កូនក្មេងហើយបូកផ្សំជាមួយនឹងមជ្ឈមណ្ឌលមានកម្មវិធីសិក្សាពិសេសពិសេសទៀតនោះហើយធ្វើឲ្យកូនកូនឆាប់ងាយយល់ខ្លាំងមែនតើបងប្អូនអរគ្នាបាទហើយធ្វើឲ្យកូនក្មេងចូលចិត្តការរៀនដើម្បីអភិវឌ្ឍសមត្ថភាពរបស់ពួកគាត់កាន់តែប្រសើរឡើងអញ្ចឹងណាសាលារៀនមានការរៀបចំស្តង់ដារអនាម័យខ្ពស់និងមានតម្លៃសមរម្យបំផុតហ្មងអញ្ចឹងសម្រាប់លោកឪពុកអ្នកម្ដាយដែលមានបំណងចង់ឲ្យកូនប្រាជ្ញការមើលទូរស័ព្ទទទួលបានការអប់រំល្អទទួលបានមូលដ្ឋានគ្រឹះសិក្សាល្អមុននឹងដល់វ័យពួកគាត់ចូលសិក្សាថ្នាក់បឋមអញ្ចឹងណាអាចនាំកូនកូនមកចុះឈ្មោះជាមួយនឹងមជ្ឈមណ្ឌលបណ្ដុះបណ្ដាលភាសាអង់គ្លេស ATC បានបងប្អូនអរគ្នាបាទសម្រាប់កុមារដែលគាត់មានអាយុចាប់ពី3ឆ្នាំឡើងលើទៅណាគឺអាចចុះឈ្មោះចូលរៀនបានហើយហើយសិក្សាជាមួយនឹងអ្នកគ្រូដែលមានកម្រិតបរិញ្ញាបត្រនិងមានបទពិសោធន៍យូរឆ្នាំសម្រាប់ការសិក្សាថ្នាក់មត្តេយ្យពេញម៉ោងភាសាមានដូចជាភាសាខ្មែរអង់គ្លេសភាសាខ្មែរអារ៉ាប់ថ្នាក់មត្តេយ្យពេញម៉ោងនិងក្រៅម៉ោងមានដូចជាភាសាខ្មែរភាសាអង់គ្លេសគ្រប់កម្រិតគ្រប់វិស័យតែម្ដងហើយសម្រាប់ទីតាំងមជ្ឈមណ្ឌលវិញណាគឺស្ថិតនៅអគារ 4P 5P ជាមួយនឹងផ្លូវ 9R ភូមិខសង្កាត់ច្រាំងចម្រេះខណ្ឌឫស្សីកែវរាជធានីភ្នំពេញជិតបរិយហុកលីគម្រោងទី2បាទ។